ដឹងទេហើយតឲ្យវាច្រោនអញតឲ្យវាអឺហើយច្បាស់ថ្នាក់នឹងផងអឺច្បាស់ថ្នាក់នឹងអើយហើយចាំចាំឲ្យសើចឲ្យប៉ាល់មកសម្មាមកឲ្យប៉ាល់មកខាមិនក៏មិនចាក់កទៀលចុះឆេងចលយងចានបើគ្រាន់តែរឿងញ៉ាំខ្ជិះខ្ជាបែបនេះជីវិតបងឆាត់គឺនឹងខ្ជិះខ្ជាបែបនេះទៅរហូតណាអូយសុំទោសអ្នកម៉ាគ្រាន់តែនោមក៏មិនលើកឡើងនោមរួចហើយមិនក៏មិនដាក់គម្របចុះគឺអូនមិនចង់យកដៃទៅប៉ះទឹកនោមបងឆេងបងគ្រាន់តែលើកនិងណាំងនិងណាំងអឺណាំងនិងនិងណាំងអឺណាំងនេណាំងនិងណាំងអូណាំងនេណាំងនិងណាំងអឺរីプライមកហើយណែណាគេណាអាក៏សួរញ៉ាំណាគេអូណាគេណា